บ้านจะเรียบสูบปุ่มหมายบางคนออกเนียบ้านอันไหนคือไปละเงียให้ยังมันได้จะในกายคือถอดก้นกับกายติดบ้านเปียปุ่มอาศัยจะไหนนะบ้านปุ่มอาศัยจะไหนบ้านจะต้องแต่นั่งการจำการได้คือเยอะเหมือนจำบ้านเมียนะปัจจัยกับไตฉลาดเต้นะก่อนจะทายยังเตยดังระเบียบระบบในการจำได้นะเมนทามันหอดเมียนเราเซมิวจะกระเตะไอ้นั่งยังมันออกเมนทัวร์ไอ้ซอเต้บ้านบ้านคือการจำการนั่งเมียนโดยเชียร์ยังตราดะตีมูยังตราเมียนตรงวะนะบ้านยังตราเมียนตรงว่าตามโต้ตามทอมยังเต้ยังจังจำจ้ายังดะตรงทอมเต้ยังจังจำเต้ดะตรงโต้เต้บ้านไอ้ยังดะตัดจับจ้าโดยในขนมวีโต้นี่จังนะบ้านទឹកចាប់ចាប់ដូចនៅក្នុងវីដេអូនេះអញ្ចឹងហើយយើងដោទឹកមួយថ្ងៃពីរដងទៅណាបើសិនយើងត្នេបើថាយើងមិនត្នេទេក៏មួយថ្ងៃម្ដងទៅបាទតែបើបានមួយថ្ងៃពីរដងកាន់តែល្អបាទវាស៊ីធំធាត់លឿនណាបាទវាស៊ីធំធាត់លឿនហើយមួយទៀតចំណីត្រូវប្រូតេអ៊ីន 30% បងប្អូនណាចំណីត្រូវប្រូតេអ៊ីន 30% ហើយស៊ីទៅតាមទំហំទំហំម៉េចគឺមានទំហំ1លី2លីបាទ3លី4លី6លីបាទ6លីហ្នឹងយើងឲ្យស៊ីដល់លួសជាងចង់ឲ្យស៊ី8លីទៀតក៏បានដែរប៉ុន្តែត្រឹមតែ4លីហ្នឹងក៏បានដែរអត់បញ្ហាទេណាបាទហើយការងារផ្សេងទៀតគឺមានដូចជាជំងឺណាតាក់ទងនឹងជំងឺកាយគឺវាមានដូចជាហើមពោះហើយនឹងអាលិស្បែកគឺជំងឺទាំងអស់ហ្នឹងវាកើតមាននៅខែភ្លៀងណាហើមពោះណាបាទហើយសម្រាប់អាលិស្បែកគឺវាកើតនៅខែល្ងាណាបាទខែល្ងាបាទតែជំងឺទាំងអស់ហ្នឹងវាតិចតួចទេមិនសំខាន់ទេបាទវាប៉ះពាល់ដល់យើងតិចតួចហ្នឹងប៉ះពាល់នឹងងាប់4ដល់ក្បាលឬក៏ពេលខ្លះមានផងណាបាទហើយអញ្ចឹងទៅយើងសំខាន់គឺទី1ដាក់ចំណីទី2ដាក់ទឹកហើយទី3ការបំបាយកូនណាកុំឲ្យមានធំមានតូចមានធំមានតូចវាខាំគ្នាបាទខាំគ្នាអញ្ចឹងទៅធ្វើឲ្យយើងខាត់បងបាទនេះធ្វើយើងខាត់បងចាំទៅវាអត់ចំណាញ់ណាបាទវាខាំគ្នាវាលែកគ្នាអស់ណាបាទហើយតាក់ទងទៅនឹងការចិញ្ចឹមនេះដែរទៅនឹងការចិញ្ចឹមគឺសម្រាប់តម្លៃទីផ្សារកង្កែបណាសម្រាប់តម្លៃទីផ្សារកង្កែបគឺវាឡើងចុះឡើងចុះទេបាទវាសម្រាប់ខែថ្លៃគឺចាប់ពីខែ2ខែ3ទៅណាខែ2ខែ3ដល់ខែ9អីហ្នឹងដល់ប្រជុំហ្នឹងគឺរដូវកាលថ្លៃណាបាទរដូវកាលថ្លៃហើយខែដែលថ្លៃគឺខែបុណ្យទានណាប្រជុំអីចឹងទៅចូលឆ្នាំអីហ្នឹងគឺថ្លៃហើយជាពិសេសនៅពេលដែលខែប្រាំងណាខែប្រាំងហើយមួយទៀតខែដែរអត់សូវសបោត្រីសបោកាតធម្មជាតិអីចឹងអាហ្នឹងវាឡើងថ្លៃបាទវាឡើងថ្លៃអើយហើយសម្រាប់ការចាំកាប់នេះគឺវាអត់មានបញ្ហាដូចជាសត្វមន់អីសត្វមន់សត្វតេជ្រូកអីគឺវាជំងឺច្រើនអានេះវាអត់ស្ូវមានជំងឺទេបាទដោយសារថាសត្វប្រភេទនេះវាធន់នឹងជំងឺដែរណាយើងអាចថាវាធន់នឹងជំងឺក៏បានដែរវាដោយសារវាអត់សូវមានជំងឺផ្លូវដង្ហើមផ្លូវអីទេណាជំងឺឆ្លងអីវាអត់សូវមានទេបាទអញ្ចឹងគឺការចិញ្ចឹមវាមានភាពងាយស្រួលបាទមានភាពងាយស្រួលហើយចិញ្ចឹមយើងចិញ្ចឹមរយៈពេល1ខែកន្លះទៅ2ខែណាបាទហើយតម្លៃគឺវាទៅតាមរដូវដូចខ្ញុំនិយាយមកអញ្ចឹងណាបាទតាមរដូវហើយក៏ទៅតាមម៉ូយគេយកតិចយកច្រើនដែរអញ្ចឹងតម្លៃគឺវាទៅតាមនឹងបាទគាត់ថាវាស្រួលថាវាមិនមានជំងឺឆ្លងច្រើនហើយវាងាយស្រួលចិញ្ចឹមជាងមាន់ជាងទាបាទ